ាព័ត៌មានដ៏រន្ធត់នៅភាគខាងជើងប្រទេសឥណ្ឌាដែលកុមារចំនួន37នាក់និងមនុស្សធំ7នាក់បាត់លង់ទឹកស្លាប់អំឡុងពេលចូលរួមពិធីបុណ្យជីវិតពូត្រីកានៃសាសនាហិណ្ឌូ Dragon Nitro ប្រើមានរួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដោយការទទួលខុសត្រូវតាមការចុះផ្សាយរបស់ BBC នៅថ្ងៃសុក្រទី27ខែកញ្ញាឆ្នាំ2024តួលេខមនុស្សបាត់បង់ជីវិតត្រូវគេប្រមូលបាននៅសង្កាត់ចំនួន15នៃរដ្ឋ Bihar ក្នុងរយៈពេល24ម៉ោងចុងក្រោយហើយចំពោះមូលហេតុនៃការស្លាប់គឺដោយសារតែពួកគេធ្វើពិធីសាសនាចុះមុជទឹកពិសិដ្ឋក្នុងទន្លេឬស្រះប្រភពមិនច្បាស់ការមួយបានបង្ហើបថាអ្នកចូលរួមពិធីបាននាំគ្នាចុះមុជទឹកហើយកម្ពស់ទឹកទន្លេហក់ឡើងភ្លាមៗទើបបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះទោះបីជាយ៉ាងណាក៏ដោយបើតាមសេចក្តីរាយការណ៍តួលេខមនុស្សស្លាប់អាចនឹងកើនឡើងបន្ថែមទៀតព្រោះថានៅមានមនុស្សមួយចំនួនទៀតបាត់ខ្លួនរកមិនទាន់ឃើញសូមបញ្ជាក់ថាឧបទ្ទវហេតុបណ្ដាលឲ្យមនុស្សស្លាប់នៅក្នុងប្រទេសឥណ្ឌាអំឡុងពិធីបុណ្យធំៗគឺមិនមែនជារឿងចម្លែកឡើយព្រោះថាតែតែមានមនុស្សយ៉ាងច្រើនកកប្រមូលផ្ដុំយ៉ាងចង្អៀតហើយមិនសូវប្រកាន់ខ្ជាប់វិធានការសុវត្ថិភាពទេជាក់ស្ដែងកាលពីខែកក្កដាមនុស្សយ៉ាងតិច121នាក់បានបាត់បង់ជីវិតក្នុងពិធីបុណ្យសាសនាមួយនៅរដ្ឋឧត្តរប្រាដេសភាគខាងជើងចំណែកក្នុងឆ្នាំ2018មនុស្សជិត60នាក់ក៏ស្លាប់ផងដែរបន្ទាប់ពីរថភ្លើងបុករះវោកមនុស្សដែលកំពុងចូលរួមប្រារព្ធពិធីបុណ្យដូសេរ៉ានៃសាសនាហិណ្ឌូ